ចំខ្លាំងបាត់ភ្ញាក់ផ្អើលក្រោយឃើញរូបបុរសម្នាក់សង្ស័យថាជាគូស្នេហ៍អ្នកនាងចំច័ន្ទអត់សក់ស្របពេលផ្ទុះការជជែកវែកញែកបែកខ្ទិះរឿងអាស្រូវលក់កាបូបคล้ายคล้ายទៅកាន់អតិថិជនរបស់អ្នកនាងចំច័ន្ទនិងចំខ្វាន់ស្រាប់តែថ្មីថ្មីនេះមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានធ្វើការទម្លាយរូបភាពមួយចំនួនដែលត្រូវគេសង្ស័យថាជារូបភាពពិតរបស់គូស្នេហ៍អ្នកនាងចោមច័ន្ទបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងកន្លងមកអ្នកគាំទ្រជាច្រើនបានលន់មាត់សរសើរគ្រប់គ្នាថាអ្នកនាងចោមច័ន្ទពិតជាមនុស្សស្រីដែលមានសំណាងខ្លាំងព្រោះនាងជានារីម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតមានទ្រព្យសម្បត្តិច្រើននិងថែមទាំងមានមិត្តប្រុសដ៏ស្រស់សង្ហាខ្លាំងប៉ុន្តែថ្មីៗនេះមហាជនមួយចំនួនហាក់មានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងបន្ទាប់ពេលឃើញរូបប៉ុន្មានសัญลักษณ์ដែលគេសង្ស័យថាជារូបពិតមិត្តប្រុសរបស់អ្នកនាងចោមច័ន្ទត្រូវបានគេបង្ហោះចែកចាយតតគ្នាប្រងព្រាតលើបណ្ដាញសង្គម Facebook យ៉ាងណាមិញនៅក្នុងរូបភាពដែលគេសង្ស័យថាជារូបពិតរបស់លោកជូលៀនមិត្តប្រុសអ្នកនាងចោមច័ន្ទប៉ុន្តែបុរសក្នុងរូបនោះបែរជាមិនសូវមានសក់មុខមាត់ធាត់មានសាច់និងរាងចាស់បន្តិចមានមតិរបស់មហាជនជាច្រើនបានលើកឡើងថារូបនោះពិតជារូបរបស់លោកជូលៀនមិត្តប្រុសអ្នកនាងចោមច័ន្ទមែនមកដល់ពេលនេះអ្នកនាងចោមច័ន្ទនិងគូស្នេហ៍មិនទាន់មានការបកស្រាយពាក្យចចាមអារ៉ាមដែលថាគូស្នេហ៍របស់នាងជាបុរសក្នុងរូបថតនោះឡើយចាប្រិមត្តទស្សនិកជនអ្នកណាក៏ដឹងដែរថាលោកជូលៀនគឺជាមិត្តប្រុសរបស់អ្នកនាងចោមច័ន្ទដែលមានរូបសម្រស់ស្រស់សង្ហាខ្លាំងតែម្ដងដោយសារតែគាត់លេចមុខថតជាមួយគ្នាគឺមានភាពផ្អែមល្ហែមនិងចាំមើលទៅពិតជាស័ក្តិសមគ្នាមែនតើអ្នកនាងចោមច័ន្ទក៏ស្រស់ស្អាតហើយមិត្តប្រុសរបស់គាត់ក៏ស្រស់ស្អាតក៏ប៉ុន្តែថ្មីៗនេះគឺមានការបង្ហោះរូបបុរសម្នាក់ដែលមើលមុខទៅគឺដូចជូលៀននឹងបេះដាក់តែម្ដងក៏ប៉ុន្តែបើយើងក្រឡេកមើលសក់គឺខុសគ្នាឆ្ងាយនៅពេលដែលលោកជូលៀនថតជាមួយនាងចោមច័ន្ទគឺសក់របស់គាត់គឺពេញក្បាលមានម៉ូតមានអីស្រស់ស្អាតក៏ប៉ុន្តែបុរសម្នាក់ដែលត្រូវបានគេទម្លាយរូបនេះគឺអត់មានសក់ទេចាស់ក្នុងនោះផងដែរតារា Facebook ដ៏ល្បីគឺ Alex Conan Real ដែលគាត់បានរៀបរាប់ថាដំណឹងស្វែងរកម្ចាស់សក់ជាប់ Blacklist នៅបារាំងរស់នៅលែងកើតរត់ទៅនៅសិង្ហបុរីបានមួយរយៈលោករត់ទៅនៅខ្មែរហើយឆ្លៀតដាក់សក់កំឲ្យគេឃើញក្បាលទំពែកដាក់សក់យូយូទៅអស់ជាតិកៅពេលកំពុងងុយទឹកស្រាប់តែធ្លាក់សក់ជ្រុះមកហើយក៏ថតក្បាលទំពែកខ្លួនឯងបូករួមជាមួយនឹងសក់ដែលបានជ្រុះផ្ញើទៅម្ចាស់ហាងគេវិញមិនហ៊ានទទួលយកការពិតសំបីតែសក់ក៏ខ្លាំងខ្លាយចុះទម្រាំសម្បកក្រៅទៀតតាបានវារកប្រពន្ធខ្មែរត្រូវនឹងចរិតឃើញសែផងប្រពន្ធវាឃើញផងថាប្តីងែងគឺជ្រុះសក់អញ្ចឹងទេចាប្រិមត្តទស្សនិកជនបន្ទាប់ពីរឿងអ្នកនាងចោមច័ន្ទចាលក់កបោកខ្លាំងខ្លាយឲ្យទៅអតិថិជនគឺមានការសែនិងល្បីពេញបណ្ដាញសង្គមចាក្នុងនោះប្អូនស្រីគាត់គឺអ្នកនាងចោមខ្វាន់គាត់ចេញមុខចាមកសុំទោសជាសាធារណៈព្រមទាំងធ្វើការដូរលុយជូនអតិថិជនផងដែរចំណែកឯអ្នកនាងចោមច័ន្ទឯនេះវិញគឺគាត់បានទៅប្រទេសជប៉ុនហើយបន្ទាប់ពីគាត់ចាថតរូបលុយទាំងដុំថាត្រៀមទៅជប៉ុនផងដែរដោយក្នុងនោះចាជូលៀនជាមិត្តប្រុសរបស់គាត់ពេលនេះក៏ត្រូវបានគេទម្លាយចារូបពិតរបស់គាត់គឺអត់មានសក់ទេដែលសក់ដែលថតឃើញក្រាស់ៗហ្នឹងគឺជាសក់ពាក់ទេ
ចាដោយក្នុងនោះគឺមានផុសតាងពិតពិតពី account Facebook ដែលមានឈ្មោះថា Alex Conan Real ដែលគាត់បានទម្លាយចារូបក្បាលនឹងអត់មានសក់ហើយនឹងសក់ពាក់ផងដែរដែលគឺរូបរបស់ចាមិត្តប្រុសនាងចំច័ន្ទពិតពិតតែម្ដងចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមអរគុណនិងសូមគោរពលា